ធនផលិតចូលមកជើងនេះបាទវិញវណ្ណម្ដងបន្តែក្រៅពីវិញបងប្អូនអើយបុកដល់រន្ទះមកទៅវិញកាលាក៏ថៃដួលក្រាំងបាទទៅចាក់ជង្គង់ឆ្វេងស្ដាំបាទជួយរាប់ជង្គង់គ្នាថាចូលប្រមាណជង្គង់បាទគូនេះញាក់សាច់មកកាលាក៏ថៃនេះមកមិនស្ដាយលុយទេគឺវាយបែបហ្នឹងបាទដោយការជាមួយពេជ្រសម្បត្តិហ្នឹងឥឡូវនេះបាទសវឹងងោកបាត់ហើយបាទទាត់ឆ្វេងជើងមកទាត់ស្ដាំទៅវិញបងប្អូនឲ្យគូនេះញាក់សាច់បាទមិនទស្សនាបាទនិយាយបងប្អូនមិនជឿឥឡូវទស្សនាដល់គ្នាសិនថាគូនេះល្អមើលប៉ុណ្ណាហើយបើល្អមើលបាទជួយសៀមអ្នកមើលផងរមៀងធនផលិតជាមួយនឹងកីឡាករថៃនិងអ៊ុបុនទីដេ99បាទមកលើកមុនប៉ះពេជ្រសម្បត្តិហើយក៏ធ្លាប់ឈ្នះរិនដេវីតប៉ុន្តែមកប៉ះកាមុនឈ្នះរិនដេវីតហើយក៏បាទធ្លាប់ចាញ់ពេជ្រសម្បត្តិបាទកាលនោះវាយគីឡូ60ទេមកវាយជាមួយផលិតនេះគីឡូ57បាទ57សរសើរថាពីប្រកាយធ្វើគីឡូមែនបាទអញ្ចឹងគូនេះគឺល្អមើលផលិតក៏បាទកាលណាមិនថយដូចគ្នាមកជើងដបងណាក៏ភ័យដែរវិញវងអស់ហើយបាទផលិតបាទឥឡូវទស្សនាសិនបងប្អូនបាទតើឯងតុកស្ដាប់ទេវិញចាប់ពីដល់តុកស្ដាប់សាមីនៅបាល់ឯងទីនេះគឺសាមីទៅដល់ចាប់ទីនេះគឺអូតុកស្ដាប់ទៅនៅបាល់ឯងទីកំសត់ធ្វើយ៉ាងនេះបាទទីនេះគឺកៅបាទនៅបាល់ឯងតូបគេតុកស្ដាប់ទៅយ៉ាងទៅតុកស្ដាប់សូមបងឯងទៅបាល់តុកស្ដាប់ទៅតែគុំទៅកាប់ទៅជាកៅទីនេះលើម្ដងលើម្ដងលើម្ដងអូបន្តដល់ជោគដល់ជោគតើបាទនឹងអូនឯងត្រួតឆ្នះរិទ្ធវិនហើយត្រួតស្លាប់ត្រាំលើដៃបីជើងបីសម្បត្តិបណ្ដាបាទនិយាយពីលំដាប់គឺនៅសង្ស័យគ្រាន់បានដែរនឹងបងឯងចង់គ្នានេះណានឹងបងឯងជិះតែគេចង់លេងទុកខ្លួនពីនឹងបងឯងដាក់ស្រាប់ពីធ្វើបាញ់ហើយក៏ដាក់តែស្រាប់ពីនឹងបងឯងទុកជើងក្រោមទៅវិញពីធ្វើបងឯងបាទចូលទៅមុខវិញនេះស្អាតណាស់មិនជិះចាប់អត់ទៅទុកខ្លួនជើងក្រោមពីធ្វើបងឯងត្រូវតែជែកឆ្វេងទៅពីនឹងអូមិនដែរគាត់ទុកស្រាប់ក៏បានការពីបងឯងសងស្រាប់ទៅវិញពីធ្វើបងឯងបន្តពីទុកតែគឺពីធ្វើចាប់ជើងទៅជួយរបស់នៅតែគាត់ទៅទៅទៅចាប់ជុំជុំថាជួយតែស្ដាប់របស់នៅតែគាត់ទៅជុំ
ស្លាប់ក្រាំគេដាំដៃពេញបាត់តាមដោយជំនន់ហ៊ុនបណ្ឌិតបាក់មានស្នាតៃណាFive, four, three, two, one.